vegetables and fruits are rich in vitamins មានន័យថាម៉េចបងប្អូនបាទបន្លែផ្លែឈើភាគច្រើនមែននេះយើងប្រែថាបន្លែផ្លែឈើហ្នឹងគឺ are rich គឺសម្បូរ rich កន្លែងនេះយើងអត់ប្រែថាមានទេយើងប្រែថាសម្បូរណា are rich សម្បូរ in vitamin គឺសម្បូរទៅដោយជាតិវីតាមីនមកអញ្ចឹង many vegetable fruits are rich vitamin បន្លែផ្លែឈើជាច្រើនគឺសម្បូរទៅដោយជាតិវីតាមីនបាទអូខេសួស្តីបងប្អូនប្រិមិត្តរៀននៅភាសាអង់គ្លេសបាទក្នុងថ្ងៃនេះខ្ញុំយកមេរៀនពាក់ព័ន្ធជាមួយនឹងពាក្យផ្ទុយក្នុងភាសាអង់គ្លេសបាទតើពាក្យផ្ទុយដែលប្រើនៅក្នុងភាសាអង់គ្លេសនោះមានអីខ្លះបាទដោយខ្ញុំដាក់គោលជាមេរៀននៅក្នុងទីនេះដោយពាក្យ big opposite with small rich opposite with poor long opposite with short so we will learn whether what is different between opposite word about this word so right now we are going to the street point together អូខេតោះយើងចូលមករៀនអំពីការប្រើប្រាស់ពាក្យផ្ទុយក្នុងភាសាអង់គ្លេសណាបងប្អូនបាទឥឡូវនេះជាក្បាលវីដេអូដែលខ្ញុំដាក់ឲ្យបងប្អូនបានសិក្សាតើពាក្យទាំងអស់ហ្នឹងវាមានអីខ្លះក្នុងមេរៀនហ្នឹងតោះបងប្អូនមករៀនបាទអូខេពាក្យទី1គឺយើងអានថា enter ណា enter ហ្នឹងប្រែថាចូលណាបងប្អូន enter ចូល opposite របស់វា opposite របស់ពាក្យ enter គឺបាទគឺពាក្យ exit ណា exit ហ្នឹងប្រែថាចេញណាចូលផ្ទុយនឹងចេញណា enter exit ផ្ទុយចូលផ្ទុយនឹងចេញបាទឧទាហរណ៍ថា please do not enter through the back door ណា please do not enter through the back door មានន័យថាម៉េចប្រែថាចូលកុំណាចូលកុំចូលណាតាមផ្លូវក្រោយតាមទ្វារក្រោយ back door ប្រែថាផ្លូវក្រោយណាអញ្ចឹង please do not enter through the back door បាទចូលកុំចូលតាមផ្លូវក្រោយបាទមួយទៀត we accepted មិញណាបងប្អូន clear អាចចូលផ្ទុយនឹងចេញណា we accepted the plan near the cockpit ណា we accepted the plan near the cockpit មានន័យថាម៉េចបងប្អូនបាទប្រែថាពួកយើងចេញណាចេញដំណើរឬក៏ចេញយន្តហោះក្បែរ the cockpit ហ្នឹង cabin ណា cockpit cabin បាទ clear បន្តមួយទៀតគឺពាក្យ big យើងអាន big ប្រែថាធំណាបងប្អូន big ធំគឺ opposite នឹងអីគេបងប្អូនធំគឺ opposite នឹងពាក្យ small ណាបងប្អូន small ហ្នឹងគឺប្រែថាតូចណា big opposite with small ប្រែថា big opposite with small ធំផ្ទុយនឹងតូចបាទឧទាហរណ៍ថា she's big girl now ណា she's a big girl now នាងឥឡូវហ្នឹងគឺធំហើយណាធំមានន័យថានាង grown ស្មើពាក្យ grown up ណាបងប្អូន big កន្លែងនេះមិនមានអីគឺសំដៅទៅនាងលូតលាស់ធំធាត់ហើយណា she's a big girl now នាងគឺធំធាត់ឬក៏ធំហើយឥឡូវហ្នឹងពេញរូបពេញរាងពេញវ័យអញ្ចឹងបងប្អូនបាទ she's a big girl now បាទមួយទៀត the room was small and quiet អញ្ចឹង big opposite with small so remember the opposite word big opposite with small enter opposite with exit yes these words are different meaning because opposite word so must remember this word អូខេអញ្ចឹង the room បន្ទប់ was small and quiet ណា the room was small and quiet បន្ទប់ហ្នឹងគឺថាតូចហើយហ្នឹងស្ងាត់ណា the room គឺបន្ទប់ហ្នឹងគឺថាតូច small and quiet ហើយស្ងាត់បាទបន្តមកទៀតបងប្អូនបន្តមកទៀតគឺពាក្យ buy ណាបងប្អូន buy ហ្នឹងគឺប្រែថាទិញ opposite របស់វាគឺ sell ណា sell ហ្នឹងប្រែថាលក់ណា buy opposite with sell buy opposite with sell buy ប្រែថាទិញ opposite with sell ប្រែថាលក់បាទឧទាហរណ៍ថា my mom will buy a motorcycle for me if I pass the exam ណា
my mom will buy a motorcycle for me if I pass the exam មានន័យថាម៉េចបងប្អូនម៉ាក់របស់ខ្ញុំគាត់នឹងទិញម៉ូតូមួយគ្រឿង motorcycle គាត់នឹងទិញម៉ូតូមួយគ្រឿងឲ្យខ្ញុំណា if I pass the exam ប្រសិនបើខ្ញុំប្រឡងជាប់អញ្ចឹងឲ្យទៅប្រឡងជាប់គាត់ទិញម៉ូតូមួយគ្រឿងឲ្យអត់ដូចកូនអ្នកមានសម្រាប់អ្នកក្រម៉ូតូមួយគ្រឿងគឺថាជាលៀបសំណាងមែនតើណាបងប្អូនមានន័យថាសុបាយដូចមានយន្តហោះជិះអញ្ចឹងណាតែបើថាសម្រាប់អ្នកមានគេកូនគេប្រឡងជាប់អីមួយគឺទិញឡានទិញអីឲ្យអញ្ចឹងណាតែអ្នកក្របានម៉ូតូមួយគ្រឿងនេះគឺសុបាយដូចខ្ញុំអីអញ្ចឹងណាបាទអញ្ចឹង my mom will buy a motorcycle for me if I pass the exam បាទអូខេបន្តមកទៀត opposite verb buy is sell okay she sold a land to solve her financial problems ណា she sold a land to solve her financial problems មានន័យថាម៉េចបាទនាងហ្នឹងគឺថាបានលក់ដីមួយកន្លែង sold land បានលក់ដីមួយកន្លែង to solve her financial problem ដើម្បីដោះស្រាយបញ្ហាហិរញ្ញវត្ថុពាក្យ financial problems មានន័យថាបញ្ហាហិរញ្ញវត្ថុគាត់ខាតឬក៏គាត់ហៅថាវិបត្តិហិរញ្ញវត្ថុមានន័យថាគាត់ចំណូលឬក៏លុយកាក់អីគាត់ខើចគាត់ខ្វះខាតអញ្ចឹងណាអញ្ចឹងពាក្យ soul នេះគឺមកពាក្យ sell ណា sell soul ណាបងប្អូនអញ្ចឹង soul នេះគឺជា past tense របស់ពាក្យ sell អញ្ចឹងវា opposite របស់វាគឺ buy ណាបងប្អូនបាទលក់ផ្ទុយនឹងទិញទិញផ្ទុយនឹងលក់បាទមួយទៀតគឺយើងអានថា long ប្រែថាវែងនេះ opposite របស់វា long opposite របស់វាគឺពាក្យ short ណា long opposite with short ហ្នឹងប្រែថាខ្លីហើយវែង long ប្រែថាវែង short ប្រែថាខ្លីបាទឧទាហរណ៍ថា how long have you been working ណា how long have you been working មានន័យថាម៉េចបងប្អូនបាទតើអ្នកបាននឹងកំពុងធ្វើការនឹងអស់រយៈពេលយូរប៉ុណ្ណាណា how long ប្រែថាយូរប៉ុណ្ណា how long have you been working តើអ្នកបាននឹងកំពុងធ្វើការនឹងអស់រយៈពេលយូរប៉ុណ្ណាបាទអូខេបន្តមកទៀតណា ចឹង after long opposite long is short ណា she cuts her hair short and looks very pretty like a Korean actress ណា she cuts her hair short and look very pretty like a Korean actress មានន័យថាម៉េចនាងហ្នឹងគឺកាត់សក់ណាកាត់សក់ខ្លួនឯងឲ្យខ្លីហើយមើលទៅស្អាតមែនតើ it looks very pretty ស្អាតមែនតើ like a Korean actress ដូចជាទូកុនកូរ៉េចឹង actress ប្រែថាទូស្រីទូកុនរបស់កូរ៉េជនជាតិកូរ៉េកាត់សក់ខ្លីបាទបន្តមកទៀតបងប្អូនបាទបន្តមកទៀតគឺពាក្យ rich ពាក្យនេះយើងអាន rich ប្រែថាមានណាបងប្អូន rich ប្រែថាមាន opposite របស់វាគឺគេ poor បាទ opposite របស់វាគឺ poor អញ្ចឹង poor ឬ poor អាពាក្យនេះយើងអាន poor ក៏បានយើងអាន poor ក៏បានពាក្យនេះយើងប្រែថាក្រសេញរបស់វាគឺអានេះសេញ or អានេះសេញ u និង e ណា poor អញ្ចឹង poor ប្រែថាក្របាទឧទាហរណ៍ថា many vegetables and fruits are rich in vitamins ណា many vegetables and fruits are rich in vitamins មានន័យថាម៉េចបងប្អូនបាទបន្លែផ្លែឈើភាគច្រើន many យើងប្រែថាបន្លែផ្លែឈើហ្នឹងគឺ are rich គឺសម្បូរ rich កន្លែងនេះយើងអត់ប្រែថាមានទេយើងប្រែថាសម្បូរណា are rich សម្បូរ in vitamin គឺសម្បូរទៅដោយជាតិវីតាមីនមកអញ្ចឹង many vegetable fruits are rich vitamin បន្លែផ្លែឈើជាច្រើនគឺសម្បូរទៅដោយជាតិវីតាមីនបាទមួយទៀត they were too poor to offer a telephone ណា they were too poor to offer a telephone មានន័យថាពួកគេនឹងក្រខ្លាំងហ្មង too poor គឺថាក្រខ្លាំងអត់មានលទ្ធភាពណា to offer ប្រែថាអត់មានលទ្ធភាព
a telephone អត់មានលទ្ធភាពទិញ telephone ណាមានអត់មានលទ្ធភាពទិញទូរស័ព្ទទេចឹងបងប្អូនចំណាំថា too poor ហើយ plus too ទៀតគឺមានន័យថាពេកអត់ហ៊ានអីមួយណា you are too young to school អ្នកឯងក្មេងពេកអត់អាចរៀនបានទេណា they are too poor to afford a telephone ពួកគេនឹងក្រខ្លាំងពេកអត់មានលទ្ធភាពទិញទូរស័ព្ទទេអាហ្នឹងណា clear ហ្នឹងបាទអូខេដូច្នេះ clear ឬក៏ពាក្យផ្ទុយក្នុងភាសាអង់គ្លេសមានប្រមាណប៉ុណ្ណឹងសង្ឃឹមថាបានជាប្រយោជន៍សម្រាប់បងប្អូនអ្នកសិក្សានៅមេរៀនភាសាអង់គ្លេសបាទបាយបាយជួបគ្នានៅវីដេអូក្រោយទៀតបាយបាយបាទ